cứ lấy đi cầm America cách cầm phong tay cho vừa ca sai chiếu bẹp bòn đang lốp vẽ sợi tô rôn rí hai nè nhiều rong tay lấy prom toàn cầm đặt xa tay cầm phong tay rầm lốp tô nè tí nè rầm lốp ẩm nai do tô nè tí phía cách bạc luôn đang tập thuê càng ngày sẽ được cách nè tập thuê càng ngày sẽ được cách luôn anh chia phải lấy prom toàn miền phía cách bằng crab bắt là mơ mà chầm nó nóng mù được tháng phun mà sát hết bất kỳ miền chơi chẳng mù còn tay mình thuê càng nghe nắng bãi chia tới thuê càng nghe sẽ được cách và này thàพอมาในขนมราชนาสมปอนนกบาลขนมไข่ในมวยในมวยคือเป็นการไล่จำดิงเซ็งๆเนี่ยเป็นการไล่ปรมตอนกับรัฐสาวคือบังคับบัตรละเมิดมาช้ำการไล่ปรมตอนกับรัฐล้นคือบังคับบัตรละเมิดปรับการไล่ประชังบัตรประชังเครื่องเย็นคือเป็นจำเนียงเก็บในบังคับเครื่องเย็นคือเป็นการไล่ประชังบัตรละเมิดเศรษฐกิจคือเป็นตัวในตีเพศกิจบังคับอำเภอรถปนตำแหน่งช่องตีใหญ่ห้องไฮจังไก่คือเป็นเพศกิจเรียงครูนจังแต่สมัยโลกโรนรีนี่ก็มีลำนักพิเศษมวยบ้าตนะตัวหนึ่งที่ทำมนุษย์กายอะไรปรมตอนสางแต่โคตรไปเชียร์หมกกันกลางนี้เชียร์นะนกบาเศรษฐกิจโดยไล่ประเทศนกบาประเทศกายอะไรนกบาเศรษฐกิจรวมแต่สนองการงประตูบรรทุกแผ่นเศรษฐกิจนั้นว่าใครปฏิบัติเฉยนั่นคือตัวบ้านที่ทิพย์เจ้าที่ตุกเจ้าอัดปลาบ้าอย่างแต่เยอะตรงนั้นคือสนองการอัดปลาดิมันเอาปะปอลกลางนี้อ๋อคือเอาแต่รอนรีให้เน้นชั่วหนักนี้ให้หนักนี้จีเน็ตฝืนจีเน็ตจัดใจบ่าจังได้ฝืนเอามีปัญหาเลยน้องปิ้งแค่นั่งแต่อ๋อรอไงรอแต่ทางเกลายกับนายสนองการที่อาเทียนเยอะบ่าแต่ปีอะไรกี่ชุบย่อมกี่แบบอ๋อบ่ากี่แบบอ๋ออะไรนี้สนองการรองจานเนี่ยกับปองแต่นะเรียบจำไอ้กระแสประดับไม่ได้ประดังกระทะเกลอประดับไม่ได้มาดองฮะอย่าแต่เลือกกี่โคเปชัวร์เลยอะไรนี้ยังหาเอาประดับเอาแต่รองเพียบอายุติดทอนในขนมอังกับเพียบยังนอนเถื่อนเตยไปผัวมันเอาเมนะมาชีดีลทำไมโกนใจเป็นอังกับเพียบดักนอมกรุบกรองนะใบใจเพียบcáchอัดสอบตามตัวหนึ่งทีเอาแต่ปะปุกล้วนเอาแต่ไอ้นั่งดาวเธอผมปื้มได้ปะในขนมอังกับเพียบนั่งกินเป็นสตอร์บาร์ในขนมอังกับเพียบมวยกันนะยืนดักนอมมันเป็นการสามัคคีขี้มันเป็นใจพอประโยชน์ขี้มันใจใบใจกลางงี้ขี้นั่นคือแบบตู้ใจแต่แข็งไว้บังเนี่ยเอาใส่หน้าเตยบังบักเตยยุ่งเตยรู้เรื่องไอ้ดิคือมันไตรแดงอ่อนสมบูรณ์จัดนั่นคือสับแผลเนี่ยก็ใส่ได้มานะคือสับแผลเนี่ยก็ใส่ได้จังเต้จังให้บ้านขยมก็สบายเชิดให้ก็สมกรุบออกก้นดอกไอ้ดำอาเกะสองกาโดยเฉไอ้ดำอภิสเตปประดับซอสคาเอาปัญญารำไตรทรงฮับไตแต่โลกบ้านเมื่อคืนในปอร์เมียนต่างนี้ให้บ้านจัดกรมอธิการตัดจอกเตยช่วยการสลายชื่อโรคาปิดบ้านให้ขยมจูนจะบอกบันไดเป็นตุ้ยแบบปอนกรมอธิการตัดนำไปเมียนมูลฐานนะนงกาวินิชัยกรมเอาทายยืงจากแต่ในยี่อัครอัมพีบอกโกลอนรีหรือทางนักนี้คือกูแต่สืบซัวมันไตรนะในขนมไข่นั่งไอ้บานจานจีบเสสนองการองเมียนจานนะจังกูแต่เห็นโจนสนองการองแต่เมียนกาเปปอนมาสะซัวมาดองมวยtớiก็เอาซัวจุ่มนี่อันนั้นคือไอ้ปรับกาเปิดไปตากาดักนอมในขนมสนองการนั้นรอไงนั้นอย่างไม่นะไอ้รอนรีนั้นนะเป็นชีคอสนะปลาคอสยังเป็นพักกรมอธิการแต่ก็เป็นบัตรอิสาวก็เป็นจำเนี่ยจำเนียงกอดเวอร์เลยกระจางนี่ให้อันนี้กรอนตาจิการรวมจำในติ๊กตุ้ยสุดสร้างบางยมเต้ชีเวียนกับเอาเก็บบอสสมได้ทั้งปนเกท่าไอ้กรมครูซารอนรีนั่นเกเป็นลอยเกตกายกรมฮอนฟอร์ดประจำแคทเกเป็นเชยพองเกเนี่ยโรซีนอมเครื่องจักเครื่องไอ้กสิกรรมมอปีประเทศไทยมันลุพองไอ้พองเฉินหน้าบอกระบอรอนรีนี่บ้าจังเก็บบักเปียบอสมได้เกท่าเอ้ยสกไม้เมนแต่ลอยกรมตะว่าจากกระสายน้ำทรายเอฟไซด์ตะเกมชิคว่าได้นั่นเพียซาบอกเกเนี่ยเมนลอยเกยใหญ่ลุงจัดเกยใหญ่ลุงจัดไปเกยใหญ่ลุงจัดกรมครูซาเกยจังนะนั่นไงแต่ขยมมันโยนคืนจังเต้พวกน้องราชการนี่วิจิเปเรียได้ยืนกายตำรวจบ่าให้เบอร์บุคคลนาฟื้นเขานั่งยืนดักตอนการtớiตามรูปเพียบนาตามรูปเพียบนาตามตรงเวอร์ตัวทมจังตึงบ่ายืนมานาจังกาปีบุคคลได้ฟื้นเรื่องมันตรำตรึฟื้นไอ้ปักปอลตะดอลมันไตรได้เกสอาซ้ำปักปอลตะดอลอังกับเพียบสถาบันนะจีบแซ่บน้องขังเลือได้ลูกขัดคำนะให้ประเมินบุคคลเอานั่งนอนเนี่ยมาเธอจังไม่กัดบ่าจังกาเต้บ่าไอ้ขยมสนมโปตได้ออกลูกเมมาจำนวนเหมือนสมัยแต่สนองการปฏิเมนจีได้ขายนาก็ได้เมอังกับเพียบนาอธิการนะรายการไล่ให้มันสมัยแต่ปริเทียอังกับเพียบซิเวอร์ก็ได้เทียนก็ได้นะกรมอ้างเมียนอำนาจเฉียบเมกี้ให้โกนใช้สตาร์บังจีดีลทำไมตามอำเภอชัดนะอันนั้นอาบานที่พี่ผัวเปะบอลยืงเมียนตัวหนึ่งทีเฉียบเมียนสตักขนมกากรุบกรองดักน้อมขนมมังเคยกาที่พอดมังเคยกายืงจีบเชียชนคอดกับจีบเชียชนได้ยังการรุ่นนี้ระบบพวกคอดคือโดยแต่ประชาชนตูตื่นจังคอดเมียนสลทคอดเมียนสจีวัทนะคอดเมียนคนทยืงมันอาญอมนัดจีเมก็ประชุมเมาเมียนแต่การแสดงประตูจีประเจ้าเดียวทำไมนะจุกจีอันนะ
tranh kia anh nó ngặt cao đi nè tôi cho ta là ó đó là bây giờ rất là để con trai được không nè là càng nghe chụp chế nó sẽ ta bên bọc màu cho màu bà chẳng thế nó người nhầm cật hà tua mê mà chấm luôn đại cọc bông tài ở cả tôm nghệ chi con trắng nữa xong rồi cài đầm râu nè cài đầm râuผมอ้างไอจีกับอ้างไอเดียร์ไงมันนั่งยอมใจตรังมองแต่บองสนองกาไข่ปฏิมันใจนั่งแต่สลดไปเชียจนมุกยมมองเนี่ยกระแสรบบุญดอกมาเพย์เนี่ยน้องกอดเทียนสลดเนื้อมุกจังยมเกิดน้องจัดท่าจ่อยบางสันเชียกอดเนื้อมุกเนี่ยกระแสต่างวงจังให้กอดเทียนสลดโจถมอมโจดอกน้องประตูกอดสลดปนาเลยบ่าไงมันนั่นคือกอดมาจูบในตีสนากากระแสในจูบมุกนั้นกอดหายเอาคนมวยมาจ้ามาโตนึงมาจูบหายเคลียร์มาสู้สลดโยกับเรียมกับให้เคลียร์กับเรียมมุกยมมองไอ้เนี่ยใส่น้องเฉินเนี่ยแกเธอสะใส่ยังมันทอดสำเร็จได้ผมเอาทายยืงลุยทอดกอดเขาเสาท่อบันท้ายกอดสลดจังใหญ่ท่านในตีซาเทียนหน้าเฮ้ยกอดนองกากอดสลดจะหายบ้างนะเจ้าตะหมอมในขนมประตูกอดอัดไม่หนาเคยกอดสลดปนหน้าเลยอันนั้นให้ได้ลูกนักนั่งแหละนะโรนรีให้นักนั่งแหละกอดสลดได้นั่งแหละกอดกำเรียมหน้าไปจังบานมาโตนึงไว้อยากจะจับกลุ่นเลยจังเนี่ยเฮ้ยโดนเนี่ยก็ใส่แต่มาอันนั้นสลดทอเกากาจังยืนอัดถ่ายเปิดตียืนอัดถ่ายเปิดตีจะมวยเจียจุนบ่าเดี๋ยวปักปอลกิติยุสถาบันยังเตอร์สล็อตกับเรียมกับให้อัดเมียนยกยูขยมอัดเมียนยกยูเนี่ยกระสายเตอร์ก็สล็อตน้ำมกยังมั้งผมเรียมโยมองให้ขยมอัดมอได้ยังคุยสกัดเติมตั้งยังท่าบ่าเธอไม่กอดตักใดกอดสนองกาให้กอดสล็อตไปเชียร์จนมาลังบ่ากอดเจ้าเกยอย่าจำtớiกอดจื้อลือขมิ้นนั่งไงกอดเจ้าขมิ้นนั่งใช่กอดเจ้าขมิ้นนั่งโจ้ให้ขยมจังให้ขยมจังผลิตเรื่องยำทาเบอร์ตามเลยฉบับว่าผลิตนั่งถ่ายจอบกุ๊กแบกอาติกาเตียงโปđại độ hốt cái năng cứ ọt miên cái tới biển nhà nè ọt miên xong cua cá biển nhà nè cứ độ bỏ cái vô tới đã xa túc đòi ọt miên cái cá ở biển nhà thì bờ tam plei bắp nè nút smart chào bạp hỏi nè anh ấy chia plei bắp á ủa cái này dương độ hốt prop sầm bạc bỏ chia chuẩn đại dương cật há miên cá bẹt con sang say nông cao bờ mờ ấy mùi dương độ hốt dương thời cái cá co sang sòng rương xong giờ báo biển nhà không cô ca đặt nón pi biển nhà hay bà dương khơi đặt luôn dương ấp đặt luôn dương tục đặt luôn dương ấp ca đặt biển nhà cả nạp tu hướng biển nhà kẹo tu squat đi nè biển nhà kẹo tu squat đi dân sản lượng dương nắng smart nắng cầm nát hết nè cầm nát hết bao dương nắng smart nắng ai cái sao để comment đầm lầy lời cho bạn vì bố dương khơi đặt luôn dương ấp miền tala ca đang con ấp miền biển nhà đang con nè năng ấp bàn đấy nè bà năng ấp bàn này sắp tới chơi đường kho cho bạn bà chấm công do cầm ru na đây mình ó cầm nón này phơi ở quấy đáy còn là tệ thi prom toán cái chỗ bằng hai lời bị bố mình thấy nó có bao nhiêu thoa ó môn là một căn ca nghe đấyคือsắp tại trai ban chlong cắt ca vật vơn prom này tệ thi prom toán làm bay dốt làm pi rồi biết đầm ná cá này cá ăn được vót nè tôi là ti làm phê là cách là bọc luôn ở shop tạm cho bắp tôm bổng tiền cho bắp tại dưỡng từ riêng hái màu với dưỡng ở từ tạm nè tôi chặt mà tôi cái tục trao lọt hai ở bên này ca bên nhà mình ao kia bên hai tôi là kia say lô lá bằng dưỡng hai giờ đợi mình và nó ở tay bán đấy nè bán thì cứ khó chịu hay nó đường môi tiết xong giấy nơi đi nơi ấy chứ cái keo và thiên mình ti sôi giọt đây ạ cho môi nâng có thiên mình ti sôi giọt đây khai được kéo nâng có thiên ca giả lay sôi giọt đây sắp cắm cọ bộ nít chào nhưng mẹ có sai chập bàn toàn thà buộc quát nón kia cục thật kia thứ ở đây ai cái giá thứ phẳng dọ đầy loạt ai tới ai cái chuẩn ở đây này dương chắp bán dương xua tha ta dương thừa mạch thì mỗi dọ đầy bánh thì pí mua cặp hiếp phẳng đầy đằng cháu ta nè phơi đâu luôn à anh ấy đôi lúa chiết chứ lúa crop sầm bạc rọt một vừa chia sầm bạc ai cái chuẩn đấy ai mình tây bali này bờ tiền miền cháy miền bạc là mơ miền bẫy ấy cái đặc biệt này độ trao độ tôn này tí độ sát đánh chảo cho họ đây lục thiên tì hai tay cây này rồi dọ đầy thiên phùm ba ấy sọc trăm cọng này anh ấy dương cật mạch nè cái này dương ớt vét cắt dương nơi ta xung cả lúm tục nơi nắng từ ngày khỏi xét bọc cô đã nắng từ qua tới bậc bậc là mới to tiền bà đằng này anh ấy bao rót thiên cho tầm mò bao đi đây ở sợi đằng ấy đang qua thư mạch là nè chẳng là bẹt con đang rương nơi tay cây đấy chỉ rương mối đây mà cô ở đâu thế bà nắng cái chắp ban mà rương nắng đang còn man rương thiết đại coi bậc cao ở bên tầm nọ đây li bình đây không khai nóng năng người ta chỉ bẹt cái rương bẹt con năng ai rương bẹt con là đuôi bà lâm ai cái sai ấy năng bà chẳng thế bậcนี้nhưng mà xong lại phần nắng hay thay môi tiết bẹt con đang beli đà môi sạp ram đấy mua ao Vietnam đâu nơi dục than from toàn bọc chỉ chuyên chất đập mơn á lời tala ca trên ca ai nom luôn hay beli hát đối chiếu luôn như đi mình hiên chặt mình hiên cho là mày nè ai mà nước nắng bọc kê hai bạc lan một thời ca đặt lệch beli bạc lan đào pin ăn bên này hiên bạc thì nè này hiên bạc thì
អាងក្មួយរដ្ឋលេខាធិការក្រសួងមហាផ្ទៃឥឡូវនេះខ្ញុំឲ្យយោបល់ទៅជនរងគ្រោះឬក៏ទៅតុលាការបើសិនជាខាងសមត្ថកិច្ចប៉ូលីសគេអត់ហ៊ានចាប់យើងឲ្យទៅ PM អ្នកចាប់ម្ដងទៅបាទព្រោះ PM ក៏មានសិទ្ធិចាប់ដែរឲ្យតែមានដីកាពីតុលាការខ្ញុំគិតថាបើយើងពឹងផ្អែកទៅលើប៉ូលីសអត់ហ៊ានយើងយក PM ចាប់ទៅមានស្អីបើប្រទេសមានច្បាប់ហើយយើងប្រព្រឹត្តបទល្មើសយើងអត់ហ៊ានយើងខົບខិតគ្នាអញ្ចឹងឲ្យតែផ្លែតធ្វើមិនដឹងធ្វើមិនលឺអាហ្នឹងអ្នកកសែតគេផ្សាយហើយកុំខឹងហ្នឹងកសែតនឹងវាយតែប៉ូលីសអស់ហើយអាចបើប៉ូលីសខូចច្រើនពេកមិនឲ្យនិយាយណាកុំថាំងធ្លាប់ធ្វើប៉ូលីសដែរមិនឲ្យគុំតែប៉ូលីសវាយតែប៉ូលីសណាខ្ញុំធ្លាប់លឺពាក្យហ្នឹងណាប៉ុន្តែខ្ញុំចង់ប្រាប់ថាខ្ញុំវាយតែពួកអត់ខូចទេមនុស្សត្រឹមត្រូវខ្ញុំលើកកម្កៅខ្ញុំសរសើរខ្ញុំគោរពខ្ញុំស្រឡាញ់ណាកុំយកខ្ញុំទៅលៀបពណ៌ថាងវាយតែប៉ូលីសមិនមែនទេខ្ញុំវាយតែបុគ្គលដែលមានការពាក់ព័ន្ធនឹងទង្វើល្មើសច្បាប់ឬល្មើសវិន័យកងកម្លាំងទេណាអញ្ចឹងបុគ្គលដែលគេត្រឹមត្រូវគឺយើងមិនដែលនិយាយទេគឺមានតែការកោតសរសើរលើកទឹកចិត្តបាទយើងបែងចែកច្បាស់ណាស់រវាងល្អនិងអាក្រក់ខុសនិងត្រូវមិនមែនយកអារម្មណ៍មកធ្វើការទេគឺយកការពិតមកនិយាយបាទអញ្ចឹងព្រឹកនេះឆ្លៀតការធ្វើដំណើរតាមផ្លូវទៅជាដែនវិញគឺខ្ញុំសូមធ្វើការ live ប៉ុណ្ណឹងហើយចុងក្រោយក៏សូមអរគុណដែរបងប្អូនយើងដែលគាត់លើកទឹកចិត្តគ្រប់គ្រងខ្ញុំហើយបារម្ភពីខ្ញុំថាទៅជាដែនក្នុងខេត្តគេក្នុងហើយនិយាយប៉ះពាល់គេច្រើនសតកងកម្លាំងទៀតឲ្យប្រយ័ត្នខ្លួនប្រយ័ត្នអីបាទនេះជាការបារម្ភរបស់បងប្អូនហើយខ្ញុំសូមអរគុណហើយខ្ញុំក៏ចង់បញ្ជាក់ប្រាប់ទៅបងប្អូនដែលគោរពស្រឡាញ់រាប់អានខ្ញុំដែរថាខ្ញុំនេះមិនមែនជាអ្នកដែលខ្លាចរឿងអស់ចឹងទេបាទខ្ញុំអត់ដែលខ្លាចពួកអត់ហ្នឹងទេបើខ្ញុំខ្លាចពួកមនុស្សខូចខ្ញុំមិនអាចជួយសង្គមយើងឲ្យកែប្រែបាននៅល្អអំពើល្អបានវិញទេណាមានន័យថាយើងចង់ឲ្យសង្គមមួយស្អាតស្អំណាហើយយើងនៅសង្ងំស្ងៀមខ្លាចគ្រប់គ្នាមានកំណត់អាត្មានិយមអត់ហ៊ានអាហ្នឹងធ្វើឲ្យពួកខូចហ្នឹងវាបានដៃកាន់តែច្រើនហើយកាលណាបានដៃកាន់តែច្រើនវាធ្វើឲ្យប៉ះពាល់ដល់មុខមាត់កិត្តិយសស្ថាប័នផងកិត្តិយសជាតិផងកិត្តិយសអ្នកដឹកនាំផងអញ្ចឹងទេយើងរិះគន់ដើម្បីចំណេញទាំងអស់គ្នាល្អទាំងអស់គ្នាហើយខ្ញុំប្រាប់បងប្អូនត្រង់ខ្ញុំមិនដែលខ្លាចពួកខូចទេទោះបីខូចហ្នឹងគេមានអំណាចគេមានលុយគេមានងារខ្ពង់ខ្ពស់ប៉ុណ្ណាក៏ដោយបាទខ្ញុំមិនដែលខ្លាចពួកគេទេខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងណាបាទបើខ្ញុំខ្លាចខ្ញុំមិនធ្វើទេហើយខ្ញុំមិនដែលទៅណាខ្ញុំដេកនៅតាប្រទេសមានជ័យហ្នឹងបាទខ្ញុំនៅតែហ្នឹងខ្ញុំមិនដែលខ្លាចគេទេបងប្អូនបារម្ភទេខ្ញុំចេះការពារខ្លួនហើយបាទខ្ញុំចេះការពារខ្លួនហើយខ្ញុំមិនដែលខ្លាចពួកអស់ហ្នឹងបាត់រស័យសក់ទេបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមលាបងប្អូនប៉ុណ្ណឹងសិនហើយធ្វើដំណើរទៅខាងលិចបាទមានអីប្រែប្រួលសភាពការជ័យដែនខ្ញុំនឹងធ្វើសេចក្តីរាយការណ៍ជូនបងប្អូនទាំងអស់ជ្រាបបាទហ្នឹងហើយខ្ញុំនិយាយអីកុំshareនិយាយរឿងខ្លះអត់ប្រយោជន៍បើរឿងមានប្រយោជន៍ដូចជាពាក់ព័ន្ធបញ្ហាប្រទេសជាតិថៃឆ្លៀនពៀនថៃអីនេះគឺបងប្អូននាំគ្នាshareទៅដើម្បីឲ្យពិភពលោកបានឃើញបានដឹងអំពីទង្វើអាក្រក់របស់ថៃហ្នឹងហើយឥឡូវនេះពេលចូលដល់និយាយរឿងថៃខ្ញុំសូមបន្ថែមបន្តិចម្សិលមិញនេះណាអ្នកនាំពាក្យក្រសួងការពារជាតិថៃគេបានបំភ្លៃព័ត៌មានថាថ្នាក់ដឹកនាំយើងនេះណាចង់មានបំណងស្នើសុំឲ្យគេបើកព្រំដែនឡើងវិញពួកនេះគឺថោកទាបផុតលេខបងប្អូនពួកថៃនេះដនថៃទូមីណាដនថៃទូមីណារឿងបិទព្រំដែនកម្ពុជាមិនដែលជាអ្នកបិទទេថៃជាអ្នកបិទហើយកម្ពុជាក៏មិនដែលស្នើឲ្យថៃបើកដែរបាទចំហរបស់សម្ដេចតេជោហ៊ុនសែនគឺចង់ថៃបិទ100ឆ្នាំទៀតក៏កម្ពុជាអត់ស្លាប់ដែរអញ្ចឹងចំហនេះក៏ដូចជាចំហរាជរដ្ឋាភិបាលគឺគ្មានការប្រែប្រួលណាទេគឺយើងអត់ដែលទៅសុំថៃឲ្យបើកទេណាបងប្អូននាំនេះចាំយើងអត់មានសុំថៃឲ្យបើកទេគឺយើងណាចង់ថៃបិទ100ឆ្នាំទៀតឬក៏បិទរហូតគឺយើងសប្បាយចិត្តដោយសារអីយើងសល់លុយយើងចំណេញលុយអត់យកលុយទៅថៃទៅទិញនៅថៃទេណាមួយឆ្នាំយើងយកលុយទៅឲ្យថៃរាប់ពាន់រាប់ម៉ឺនលានដុល្លារឥឡូវនេះលុយទាំងអស់ហ្នឹងគឺប្រវល់នៅក្នុងស្រុកដើម្បីលើកតម្កើងផលិតផលក្នុងស្រុកផងអរិញបង្កើនអរិញសេដ្ឋកិច្ចជាតិយើងនៅក្នុងស្រុកផងអញ្ចឹងណារឿងបិទបើកព្រំដែននេះសូមកុំជឿតាមការពូតកុហករបស់ថៃចំហរបស់សម្ដេចតេជោបើដូចជាសម្ដេចបតីរាជរដ្ឋាភិបាលគឺមិនដែលស្នើឲ្យថៃសុំបើកព្រំដែនសុំថៃបើកព្រំដែនឡើងវិញគឺអត់ដែលមានទេណាអត់ដែលមានទេហើយប្រជាជនខ្មែរគឺគ្រប់គ្រងនៅការសម្រេចចិត្តនិងចំហដ៏មុតមមរបស់សម្ដេចតេជោនិងសម្ដេចបតីគឺដាច់ខាតអត់មានបើកទេអត់មានសុំថៃទេគឺយើងនៅណាបន្តរស់ដោយគ្មានថៃបានបាទថៃធ្វើលបងក៏តែល្អខ្ញុំធ្លាប់និយាយហើយបិទរហូតក៏បានហើយបើថៃធ្វើលបងជុំវិញទៀតក៏បានតែធ្វើលើដីដែលជារបស់ថៃក៏រំលោភបំពានដីខ្មែរបាទធ្វើតាមសន្ធិសញ្ញាព្រំដែនឆ្នាំ1907បាទអាហ្នឹងគឺធ្វើទៅកុំឲ្យតែរំលោភដីខ្មែរអាហ្នឹងអត់បានទេបាទយើងគ្រប់គ្រងបងប្អូនយើងអត់មានទៅយើងមិនចង់និយាយថាយើងអត់ថៃមិនរស់បានណាយើងរស់បានបាទយើងរស់បានមិនបាច់ថៃក៏យើងរស់បានដែរបាទយើងអត់ត្រូវការអីផង
អត់ទេគេមិនហ៊ានទេបើពាក់ព័ន្ធនឹងរឿងឧបករណ៍ថបំពងសម្លេងអីហ្នឹងគ្មានណាហ៊ានទេពីព្រោះខ្ញុំបានស្នើទៅអាជ្ញាធរហើយបើសិនជាមាននរណាយកធុងប៉ះយកមីក្រូអីចង់ទៅចាក់ឲ្យថៃវិញនោះអាហ្នឹងគឺចាប់តែម្ដងពួកនេះគឺជាពួកបាត់ដៃទី3ដែលចង់បង្កឲ្យមានអំពើផ្ទុះសារាយនៅតាមព្រំដែនយើងអត់គ្រប់គ្រងនៅទង្វើអស់ហ្នឹងទេបាទហើយឥឡូវនេះអាចមបលាំងហ្នឹងក៏វាឡើងហ៊ានមកដែរដោយសារតែប្រទេសវាកោតទោសផងអន្តរជាតិកោតទោសផងហើយកំពុងតែមានភាពវឹកវរនៅក្នុងប្រទេសវាផងវាមិនចលើមកធ្វើយើងទេបាទហ្នឹងហើយយើងគ្រប់គ្រងឲ្យបាត់រហូតណាឲ្យបាត់រហូតអញ្ចឹងទេខ្ញុំបញ្ជាក់កន្លែងហ្នឹងបន្តិចថារដ្ឋាភិបាលខ្មែរយើងក៏ដូចជាសម្ដេចតេជោមិនដែលស្នើថៃណាឲ្យទៅបាក់ព្រំដែនឡើងវិញទេឲ្យវាបាត់ទៅហើយចង់បើទៅបាត់ទៅស្រេចទៅវាបាទយើងអត់ត្រូវការទេហើយបាត់ឯងរហូតក៏បានដែរណាបាត់រហូតក៏បានដែរកម្ពុជាមិនត្រូវការទេបាទកម្ពុជាអត់ត្រូវការទេអញ្ចឹងខ្ញុំសូមឡាយប៉ុណ្ណឹងបងប្អូនខ្ញុំជម្រាបលាបងប្អូនហើយបាទដោយសារធ្វើដំណើរផ្លូវឆ្ងាយបាទជំរាបលាបងប្អូនទាំងអស់គ្នាបាទ